បងទទួលស្គាល់ព្រោះឯងនិយាយមកថាវាស្ងប់បានមួយនាទីនោះប៉ុន្តែទូទាត់ទៅលើត្រូវអ្នកជំនឿសាសនាទេបងពេលហ្នឹងជំនឿសាសនាធ្វើឲ្យមនុស្សមិនកាប់ចាស់ប៉ុន្តែក៏ធ្វើឲ្យលឺលោកចប់ធ្វើឲ្យហាក់មើលកាប់កាប់អញ្ចឹងបានខ្ញុំចេះនិយាយថាខ្ញុំសូមដឹងការទៅមកអីក៏ដោយក្នុងជីវិតរបស់ខ្ញុំសូមដឹងការទៅមកពុកម៉ាខ្ញុំគឺមកបាក់ត្រឡប់ដឹងខ្លួនដែរបាក់បងបាក់កូនទាំងអស់នៅទីទាំងឡានគេថាអត់អីទេម៉ែឯងក៏សុខសប្បាយទេគាត់ខែរត់ទៅតាមឯងតាមទៅមិនបានគាត់ទៅទៅសពជូនខ្ញុំចេះតែចាប់ចាប់ដៃគេសួរហើយចប់នឹងការដឹងគាត់ស្លាប់បាត់ហើយឬមែនឬអត់គាត់ស្លាប់បាត់ហើយឬយ៉ាងណាខ្ញុំអត់ចង់ឲ្យគេពូខ្ញុំទេខ្ញុំចង់នឹងការពិតព្រោះហើយខ្ញុំសូមរស់នៅជាមួយការពិតតើមនុស្សមកឲ្យដើមមកវិញអត់តើមានប្រាប់មែនអត់ខ្ញុំចង់ដឹងព្រោះហើយគាត់មានតែជីវិតក្នុងរឿងហ្នឹងហេតែទៀតទេឲ្យយើងខោទៅកុំឲ្យមនុស្សហ្នឹងខាត់ចាស់គ្នាខ្ញុំថាអត់ទេខ្ញុំសូមដឹងការពិតរបស់រួចហើយនិយាយដល់ជីវិតរបស់ខ្ញុំខ្ញុំមកបងប្អូនខ្ញុំមើលទៅបានប្រវត្តិលោកដែរច្រើនណាស់ហើយជាយ៉ាងតិចគាត់ក៏ពាក្យកណ្ដាលដែរហើយសត្វលោកដែរសត្វជាទៀតនឹងបានភាសាអីប្រវត្តិរបស់គេគេថាតាំងពី